បាទអរគុណណាតោះយើងចេះសហការគ្នាទៅប្រសើរបាទអញ្ចឹងអ្វីៗគ្រប់យ៉ាងសង្ឃឹមលើពុកម៉ែបងប្អូនប្រជាពលរដ្ឋហ្នឹងហើយដែលជាភ្នែកជាចមុះរបស់មន្ត្រីរាជការបាទក៏ដូចជាបងប្អូនដែលជាកងកម្លាំងប្រដាប់អាវុធបាទអញ្ចឹងបើមានការសហការពីពុកម៉ែបងប្អូនសង្ឃឹមថាគ្រឿងញៀននៅក្នុងទឹកដីនៃប្រទេសរាជាណាចក្រកម្ពុជានឹងអាចគេហៅថាលុបបំបាត់បានក៏ប៉ុន្តែបើមិនមានការសហការពីពុកម៉ែបងប្អូន បាទគេហៅថាយូរបន្តិចណារងចាំសមត្តកិច្ចបាទគាត់ដឹងគាត់ឃើញខ្លួនឯងហ្នឹងមិនងាយទេតោះដល់ពុកម៉ែបងប្អូនឃើញហើយរៀបការជាបន្ទាន់មកខាងបងកងកម្លាំងសមត្តកិច្ចទៅណាដើម្បីឲ្យគាត់ចុះបង្ក្រាបពិសេសហ្នឹងគេថាមានខ្លោងបាទដែលជួញដូរគ្រឿងញៀនតែម្ដងបាទឥឡូវនេះយើងមកបារម្ភបាទពី ការជម្រាបជូននៅព័ត៌មានផ្សេងៗតាក់ទងទៅនឹងបាទគេថាគ្រោះថ្នាក់នៃគ្រឿងញៀនក៏ដូចជាបាទបញ្ហាចរាចរណ៍យើងបង្វែរមកទស្សនាការប្រកួតវិញម្ដងហើយជាការជួបគ្នានៅក្នុងដំណែងបាទគូប្រដាល់ដណ្ដើមខ្សែក្បាត់អន្តរជាតិដែលជាការប្រកួតវល់ជុំសំសំពិន្ទុលើកទី3បាទនៃបាទកីឡាករកម្ពុជាម្នាក់ត្រូវធ្វើការប្រកួត 4 ប្រកួតហើយកីឡាករไทยម្នាក់ក៏ត្រូវការប្រកួត4ប្រកួតឥឡូវនេះគឺជាការប្រកួត ហើយក្រោយពីការប្រកួតបាទវល់ជុំសន្សំទុកលើកទី4បានបញ្ចប់ទៅយើងដឹងហើយអ្នកណាបានទៅអ្នកណាបាទធ្លាក់ពីការប្រកួតបាទហើយអញ្ចឹងនេះគឺក្រាន់តែជាការប្រកួតលើកទី3នៅឡើយទេបាទអញ្ចឹងលទ្ធផលពិន្ទុជាផ្លូវការគឺមិនទាន់ដឹងដូចគ្នាលោកឆ្វេងម្ដាយញ៉ៃបំបីខុំទៅលើក្រាក៏បាទមិនដឹងមានសង្ឃុចហាក់បីដូចជារៀងបាទគេថា រងឬគេហៅថាកៅទុកស្កាត់មិនមានការវាយបោកបាទធ្ងន់ធ្ងរទេបាទសម្រាប់សេនខុមម៉ែបាទកំពុងតែព្យាយាមសម្បំណាស់ក្នុងការប្រើកណ្ដាប់ដៃធ្ងន់ជើងរបស់ខ្លួនបាទសារល្បងមកលើបាទដងខ្លួនមានសុខុចអធិស្ស្រ័យរងកំហុសឆ្គងដែលកើតឡើងដោយអចេតនាក្នុងការធ្វើអធិប្បាយរបស់យើងខ្ញុំតាំងពីនេះព្រោះថាពេលខ្លះដូចខ្ញុំបានជម្រាបជូនអញ្ចឹងពេលខ្លះទៅអារម្មណ៍ល្អសុខភាពល្អការធ្វើអធិប្បាយនោះក៏វាល្អតាមនឹង ហើយពេលខ្លះទៅបាទការងារច្រើនសុខភាពបាទមិនសូវអំណោយផលទៀតបាទការធ្វើអធិប្បាយហ្នឹងក៏ហាក់បីដូចជារៀងស្អិតស្អិតរៀងតាក់តាក់ដោយការគិតបាទហៅថាមិនរហ័សណាវាស្លូអាការគិតស្លូដល់អញ្ចឹងទៅរៀងតាក់អញ្ចឹងអធិស្ស្រ័យពីសំណាក់ពុកម៉ែបងប្អូនរយៈនេះគឺថាការងារច្រើនបាទអញ្ចឹង ការសម្រាប់សម្រានហ្នឹងក៏មិនសូវបានគ្រប់គ្រាន់រយៈមួយជើងចាប់ជើងអូក្រណាប់ដៃឆ្វេងវៃថែមទៅលើទឹកមុខរបស់កឡាករមានសង្ឃុចតែម្ដងសង្ឃុចត្រូវក្រណាប់ដៃស្រាំមកវិញហើយយ៉ាចាប់ដើមលេងធោះក្រៅរៀងខ្លួនហើយកាយឆ្វេងរបស់កឡាករសែនខុមរយៈមួយជើងទៀតសំដៅអូមួយជើងស្រាំបាទបំពុកស្មងយើងទាំងម្ដងមុនជើងរបស់កឡាករមានសង្ឃុចហើយមួយជើងទៀតគាត់ទីអត់បានផលទេណាកាប់ចានជួយទូកខ្ញុំក៏ផ្លុកគាត់ផងវិញ จับปรามสั้นทั่วไปแต่อาจรวยพอดปีตึกตีมวยได้เตะหรือว่าอาจเชียนดอลกาประกวดของตึกตีปรามจบตึกตีมวยบาดตายมาจริงๆในการจูงเนื้อในขนมดำในกู้ประดาลดำใส่กบาลอันตรายเทียบได้เจียกาประกวดเวลจุ่มสั้นซ้อมเป็นตุ้มมาตรวจตรองประกวดดำใบบอสก่อนจะกุ้งสนามหายก็เลือกจึงกุ้งเวงมาตุลบังปีมุกจวบบาดเวอร์ไอ เซนคุมบาพลักโดก็หาทางปโดจะกุ้งเมานั้นก็มันกาดแน่ตัดเวงมามาเจอไงก็เกียร์ยิ้มตรงเรื่องกลวงกระตาวปอกกระตาวปุกเวงน้ำซองไปเจอเมื่อไอเรื่องสะโพกมาตะคืนคุยตามสมรู้มาตะเลยตาปีให้ก็เงือบล้างก็ตามสมรู้ได้แน่แหกกลัวเลยตัดน้ำบ้านมาเจอตัดปัญหาปะติดตัว ขอบคุณจมูกเพชรไปกำลังคาร์บาลนะคือเจ้าเพชรบ้างบาสมบูรณ์วิตามิน B6 ถึง B12 ไอ้กับเพลงมาจมูกนั่งรุ่งวัน
បាទដល់ធំអស់ចាទឹកប្រាក់70លានរៀលបាទមានរហូតដល់ទៅ50ប្រវ័នម៉ូតូហុងដល់ត្រឹមឆ្នាំ2013ណែកែកបត់បោះជង្គង់ចូលមកជង្គង់សងវិញហើយមកជង្គង់ទៀតសងបានមកជង្គង់វិញដែរសែនខុំជង្គង់ស្នាមរបស់គណៈកោមឿនសកុយក៏ប៉ុន្តែត្រូវបានលោកអាជ្ញាកណ្ដាលយំសង្ឃុំឬការញែកបំបាយទៅកណ្ដាលទេសង្វៀនហើយក៏ប្លែកដែរជាមួយនឹងបាទក្រុមហ៊ុនឆ្នាំដល់ថ្មីដល់ពុគូសញ្ញាផ្កាឈូក 2មានបញ្ហាបែក ដែលក្នុងមត្រេ4000រៀលគិតប្រាំត្រេចូលក្រោមស្មើនឹង20000ហើយលើសពីនេះបាទជូនមត្រេ5000ជង្គង់ស្ដាំបោះឆ្វេងទល់ជើងបែងកាច់ណាបរាគេថាយកបាទដៃស្ដាំបាទអូគៀបខ្សែរេងនឹងណាជាប់នឹងគល់ក្លៀកណារោរៀងខ្លួនវាដៃបាទប៉ះគល់ឈាមមកដៃកែងបុកគល់ជើងតែម្ដង សែនខុំអត់មានឱកាសក្នុងការប្រើជង្គង់ទេដោយសារបាទជើងបាំងរបស់មឿនសង្ឃុចនឹងវាធំយកក្តារបស់ក្តារកងផ្លាក់គេមកស្លឹកយកមកបាំងហើយបាទទប់ស្ដាំមកយើងអូបាទកែជង្គង់ទប់ទប់នៅបោះឆ្វេងទប់ឆ្វេងកែងស្ដាំសងវិញលុកឆ្វេងអូកែងស្ដាំវិញតាមអូជិតអោតផុតប្រូរាប់មកវិញហើយដេញតាមប្រះថយយកវិញមករួចខ្លួនវិញដែរបែងជើងអត់កើតលើកជង្គង់ទល់ចាប់កាច់បោកក្តារ បាទធ្វើឲ្យមឿនសុខុចបាទដួលទៅលើតាពីទៀតហើយក៏បានដួលតាមតារាគេថាតាមស្រួលស្ដាំមកដៃនេះមួយដៃទៀតសុខុចពីដៃទួនមកលើសែនខុំសែនខុំទប់ឆ្វេងមិនយើងសងកែឆ្វេងមកកែទៀតបោះជង្គង់ស្ដាំអូយយ៉ាងមិនទៅហើយបាទដួលលំមិញមិញនេះបោះជង្គង់ស្ដាំរបស់កឡាករសែនខុំក៏បានមិនអីទេបាទទស្សនាការប្រកួតម្ដងទៀត ពងរៀងខ្លួនបោះស្នាមមកវិញប៉ែជើងក្រោមជង្គង់ក្រោមរបស់សែនខុំចាប់ត្រាក់សំបន្ទុបាទលោកស្រីប្រិមត្តទូរទស្សន៍សនិកជនរដាល់គុណខ្មែរគូអន្តរជាតិដណ្ដើមខ្សែក្បាត់អាជីការប្រកួតវិលជុំសន្សំពិន្ទុទឹកទី3ពីទឹកបានកឡោកបុតហើយទឹកទី3ចូលមកដល់វត្តឆ្វេងស្ដាំមកជើងសងទៅវិញមកគល់ក្រោមគឺកីឡាករមឿនសុខុចកីឡាករនៃប្រទេសរាជាណាចក្រកម្ពុជាមកគល់ជើង សែនខុំកីឡាករនៃព្រះរាជាណាចក្រថៃណែអូយបោះជង្គង់បាទមិនអ្នកជង្គង់ចាប់កាច់ណែលោកអាជ្ញាកណ្ដាលលើកជង្គង់ត្រដែរក៏បានស្មានថាមកតាំងពីដល់អីមកតែមឿនសង្ឃុយលើកឡើងយ៉ាងសង្ហាបាទចូលត្រឹមកម្លាំងមើលដៃជ្រូងចូលឡើងយ៉ាងឡើងរៀងខ្លួនគាត់ស្ដាំមកជើងលើសែនខុំប៉ះបាទតំបន់ហាមគាត់តិចតួចបាទគេថាអត់អីទេធម្មតាទេតែតែមានប៉ះហើយបាទមួយទាត់មួយ បាទកិច្ចផុតបំផុតវាអាចចឹងដែរបាទមួយទីបោះជង្គង់ចូលលើកជើងទល់ហើយគុំភ្លេចបាទរាត្រីនេះក៏មានការប្រកួតប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិបាទចំនួន2គូដែរដើម្បីធ្វើការប្រកួតជូនពុកម៉ែបងប្អូនទស្សនាកំសាន្តបាទដោយធ្វើការប្រកួតចាប់ពីម៉ោង8យប់ដល់ម៉ោង10និង30នាទីបាទធ្វើការផ្សាយផ្ទាល់ចាប់កាច់បោកងារបាទលោកកញ្ញាកដាលបាទលោកញែកបំបែក ดามคาบอชกงโจลชุ่มตึงชเวงมาจากกงซองเวงอายโยโจลบาชมดมบอนหามควรบกลาโกมืนสกุยแล้วนี้ลูกอัญญากนาตุกออกกะออยสกุยก่อนสำรวลบาบานสรูลเวงสันบาตือมาค้างบารุ่นบาบัญชีออยเส้นคุ้มตือมาค้างดำใบบาลูกอัญญากนาก่อน ตรวจเป็นนัดเมื่อมาตะเลือกกลาโก้บงกูกระห้องระบายยืงมาคือเงินสกุลกดสูรุยรอลหายเนื้อมาเติมมาค้างสันทำไมถือกาปรมเมียนมาตะเลือกกลาโก้คมห้ามมาอะไรนึงมายังงอบยังกลมอ้อยปะเฮ็ดเดียดมาจะเมื่อมาจะกลมนี้ปลับมาสิริวจมลูกมาเคยมาจะกลมนี้มาโดยจะสิริวจมลูก เนี่ยมาเจอตัวลูกสนามอะไรบอกจุกงเวงบุกสนามไก่เวงไปจุกงบ่าช่วยมาจุกงจับกัดเบาครูเดียร์หายเนี่ยดาวจุกงมาจะมวยโอ้โหจิลิแทนเนี่ยเล่นโคเกะบาดเซนคุมอังตะโอนสโลนตุ๊กสนามมาเจอให้กับลูกเวงโจจุกงตัวจับกัดเบากาเดียร์หายบาดดังจะไม่ซอยมากลากอมือสกุลเอาแต่จับชวบน้องแต่กัดงาก็ได้ เราจะดูจุกงนะมาจุกงบอกโจจังน้ำตัดเวนมาเจอจับจุดบอกจุกงช่วยไหนเออไหนวิ่งมามารองอย่างน้าหอยดูมารองนะก็มาขาดแล้วมาเจอไกลนะอุ้ยโอ้แมนเทนไกลช่วยมันเป็นโจจำจากเรื่องระบาดกลางก็เส้นคม
ណាមើលសិនជាចូលសុកវិញមកកែចំណុចមួយនេះមើលទេអាចដាច់ផ្កាគាត់កាប់ចានលុះស្ដាំអីយ៉ាដៃវាសនេះក្រោយមកទៀតបាទចូលទៅលើផ្ទៃមុខក៏បានលេងដល់ទឹកទី4ដែរហើយចាប់កាច់បោកផ្កាទៀតហើយយ៉ាងណាគេថាមានសុខជាយាមទុកដែរក៏ប៉ុន្តែទុកនៅតែមិនជាប់កាប់កាច់បាទបោកផ្កាក្រោយនេះគឺថាអត់មានអីបាទមកទុកកើតទេ มาบกัจมามุกเด้อจังคนองเรื่องกำกองนี่ต้องเริ่มมวมตลับงามมากร้อยปรังอย่างนั้นก็ตุบตัวเอาได้โหดเอากัจตกกัจหลังพดเชิงกูเกลี้ยงตุบสนามบ่สนามไทม์ตุบสนามเตียดบกช่วยซองไว้รุ่นจังนี่สนามบ่ได้พดสุกุมไทม์ตุลเชิงช่วยลบโอ้โหยอ่าเพียงบาดกึดทามันรวยปีตักตีมวยพองมาแล้วนี่เคยทาโจมมาเอาตักตีบุญได้หอย มาตาประคุณได้แต่มาสะโพกเรียงขลุ่นจังกำลังได้ปิ้งโดยกันนี้เด้กัดโอ้ยชักมาเจอมาเลยกุลเปลือกปอกปอกสนามมาได้แต่ปอกอดนอนเลยมากระดับได้หรือเปล่าเมื่อสะโพกกุ้งสนามซองลึกเกินกุลแปดกับกัดชูมาเตรียมต่างๆจะกุ้งได้ก็มาได้ลอยอย่างกระดับแต่เพื่อการระคุ้มบ่มใบเคลียมแหย่มาเจอมาเลยสะโพกสะโพกข้าวช่วยปอกกุ้งช่วยซองมาเป็นเส้นคมไทยมาจะกุ้งเยอะสนามมาบอกกระลาโก้มาไอ้ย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 าโอ้มาลุกยมจะคมหักไปด้วยจะม
năm song đây ya đâu ấy thôi giờ mà rút luôn dần bỏ chung công năm bay chương trọng chung công năm rồi bỏ mưa rồi hội mà chung công trăm và đập cà phê và đập tiền thoại ôi thư mà đong mà nè cung túc bà sọc hội mà lực này ngôn ngò chiêng bà sọc sen khum mà chỉ công mà lừa sọc hội tiết mà chẳng may là đây không phong đà răng nước à đây tê ta đà lên lên nhá ta lên lên nè à luôn chặt tắc cư mà nè ขอบคุณจมพัวเพชรเปิ้ลกำลังคารมาขอบคุณจมพัวกาจรวมทางการพร้อมดีตายไปต้องอิสตันนำโดยทวินดอกบุคคูสัญญาการชุบปีเปรงกลาสัญญาตะเป๊ะตึกตรวจเชี่ยกรรมเมียนดอกกระป๋องทำไมไรคอสัญญามากดบาดาจีจมฤทธิ์ทำไมสำหรับเมียนเตะกรุบรูปอย่างกระดาษตัวกาประเมียนทะเลกลาคอมือสกุลผมเอาทายเปลี่ยนได้เส้นคุมจะคุมโจมาเลยสกุลเจ๊ประเมียนนั่นล่ะมาสกุล บ่โจវិញអត់ប្រមានបាទអញ្ចឹងប្រមានម្ដងម្នាក់ឥឡូវនេះចាប់ទឹកបាទទី4ឆ្វេងសែនខុំចង្គុំស្នាមសែនខុំចង្គុំរបស់មិនសុខុចសែនខុំក៏បុកចូលដែរបាទចង្គុំស្នាមដូចគ្នាទេស្នាមចង្គុំឆ្វេងបុកស្នាមចូលកាយចង្គុំឆ្វេងអីអើយបាទញាក់ឆ្វាប់ទាញវឹកលឹកចង្គុំទៅតាមការពីរងើបឡើងកត់ម្ជើងសងចង្គុំឆ្វេង លើកជើងទល់ទៅដល់សែនខុំសັບជង្គុំស្រាំពីជង្គុំហើយក៏សុកហុចសងបានមកជង្គុំវិញលេងតាមជង្គុំហោះទៅចងាយលើកជើងទល់បោះជង្គុំស្រាំជង្គុំឆ្វេងទឹកឆ្វេងសងណែមួយជើងស្រាំកែងរុះបុកជង្គុំសង ຈົ່ງຕົງຊ່ວຍບົກຊ່ວຍສາລມາថ្ងៃນີ້ຊ្នះຈາຍເລື່ອງລໍາບາດຕິດບາສໍາລັບແນ່ຕະປີພະມາເຈືອງໂຈກະດາດໍາຕູງຖ້າຍມາເຈືອງຕິດບໍ່ຈົ່ງຊ່ວຍປີຈົ່ງງ່າຍມາເລີຍລີຈືງອົກບາຕັ້ງຕາປີແຕ່ມອງອາຍາຮອດເຈືອງຕິດເຕົາໃຫ້ໂຕເຈືອງປາຍຈືອງກ້ອມບໍ່ຈົ່ງຊ່ວຍໂຈລໍາບອນຫາມຄວັດມາຈົ່ງຕິດກໍບໍ່ໄດ້ຈົ່ງມັນມັນເລື່ອງສາລໄດ້ Cặp chán ổn phốt lúc đám cây bộ nuôi cây Ô, bà thôi Mà ốc tuôn luôn anh Sen Khom Sen Khom đá chôl Sen Khom đá chôl Chú Tung Chú Anh lực tuôn Nguyên giọng hôi
ปีเลนกาปกูนซอลตายมวยนาทีទៀតទេបាទនឹងត្រូវបញ្ចប់ទៅហើយគាត់ស្ដាំលูกស្ដាំទុតឆ្វេងចាប់ជើងលើកឡើងជុំឆ្វេងស្ទាក់ស្ទើចង់បាទឡើងបន្តិចមិនចង់ឡើងបន្តិចរយៈមួយជើងចូលក្រៅដល់ទ្រូងសុខុចនៅទៅថយសែនខុំនៅទៅចូលសុខុចចុតឆ្វេងជើងសែនខុំបោះជុំឆ្វេងគោមកលើមួនសុខុចសុខុចទុតស្ដាំលูกស្ដាំបោកមកបោះ បាទជង្គង់សងវិញលើកជើងទល់ទុកកែងពីចម្ងាយយ៉ាងម៉េចប្រកួតលេងអត់វាយក៏ទៅលើកជើងទល់បែរមុខចាញ់អត់ស្រួលទេណាបាទទុកឱកាសឲ្គេវាយបាទមិនយល់មិនឆាប់អាចទៅដែរណាមកជើងលូកស្ដាំកែងបោកជង្គង់ស្ដាំជង្គង់ឆ្វេងមិនដឹងមកជង្គង់បែរជើងក្រោមលើកជើងទល់ទៀតហើយបាទលោកអាយ៉ាកដាលបំបែកទៀតបាទពេលវេលាកាន់តែខោចហើយ អ្នកគោលផ្លូវបានមុនចូលមកទៀតចូលមកទៀតចូលមកទៀតទៅជួយទុកស្រាំមកយើងសងទុកបោះជើងជើងស្រាំសងវិញចាប់ទឹកទី5បន្តិចជំនមកជ្រាបនៅលទ្ធផលឥឡូវនេះឃើញថាកីឡាករទាំងពីរបាននឹងកំពុងសុំសម្លេងគ្រប់គ្រងពីសំណាក់បងប្អូនទស្សនិកជនបាទរៀងរៀងខ្លួនហើយឃើញថាការគ្រប់គ្រងប្រហាក់ប្រហែលគ្នាទេបាទអញ្ចឹងរងចាំមើលលទ្ធផលទាំងអស់គ្នា ខ្ញុំបាទក៏យកឱកាសអរគុណ បាទចំពោះភេសជ្ជៈប៉ូវកម្លាំងខារបាវហើយកំភ្លេចបាទពុកម៉ែបងប្អូនដែលជាវខារបាវយកទៅទូទានបាទពិនិត្យមើលកង្វល់កំប៉ុងនិងស្ទីគ័រកោរង្វាន់ដែលបិទភ្ជាប់នៅក្នុងសមរកំប៉ុងនឹងមានឱកាសបាទទទួលបាននៅបាទទឹកប្រាក់ 70 លានរៀលបាទមានរហូតដល់ទៅ50រង្វាន់ហើយក៏នឹងមានឱកាសឈ្នះនៅរង្វាន់ម៉ូតូហុងដាទ្រីមឆ្នាំ 2018 50 រង្វាន់ទូរស័ព្ទ iPhone 8 បាទចំនួន50រង្វាន់បាទខារបាវជួយកែប្រែជីវិតរបស់ពុកម៉ែបងប្អូនខ្លាយទៅជាអ្នកមានភ្លាមភ្លាមខារបាវអ្នកតស៊ូដ៏អស្ចារ្យបាទហើយក៏អរគុណបាទចំពោះតែបេតុងអ៊ីជីតាន់ផងដែរបាទរង្វាន់ដ៏ច្រើនអស្ចារ្យបាទពីគម្របអ៊ីជីតាន់បាទកំភ្លេចបាទគេថាលុយសុទ្ធ100លានរៀលបាទមានរហូតដល់ទៅ20រង្វាន់ហើយនឹងមានបាទឥឡូវនេះកើនរហូតដល់ទៅ50រង្វាន់ បាទឡានីបន្ទូដោយឈ្នះមិនឯកច្ឆ័ន្ទខ្ញុំបាទក៏សូមអានជូនបន្តិចបាទដើម្បីឲ្យពុកម៉ែបងប្អូនយើងបានជ្រាបបាទបន្ទូនៅក្នុងការផ្ដល់ជូនសម្រាប់ចៅក្រុមទី 1 ផ្ដល់ជូនបង្គោលក្រហមបាទចៅក្រុមទី 2 ផ្ដល់ជូនបង្គោលក្រហម 97 បង្គោលខៀវ 98 បាទចៅក្រុមទី 3 ផ្ដល់ជូនបង្គោលក្រហម 98 បង្គោលខៀវ 97 ចៅក្រុមទី 4 ផ្ដល់ជូនបង្គោលក្រហម 98 បង្គោលខៀវ 97 បាទយើងឃើញថាស្មើគ្នាហើយអញ្ចឹងចៅក្រុមចុងក្រោយបាទផ្ដល់ជូនបង្គោលក្រហម 98 បង្គោលខៀវ 97 លទ្ធផលបង្គោលក្រហមឈ្នះដោយពិនទូ